សមាជិកភាពបណ្ដាញសមាគមនារីកម្ពុជាដើម្បីសន្តិភាពនិងអភិវឌ្ឍនៃមន្ទីរអង្គភាពជុំវិញខេត្តពោធិ៍សាត់បានធ្វើពិធីប្រកាសទទួលស្គាល់ជាផ្លូវការការពាររសៀលថ្ងៃទី27ខែកុម្ភៈឆ្នាំ2019នៅមជ្ឈមណ្ឌលអភិវឌ្ឍបុណរនីហ៊ុនសែនស្ថិតក្រោមមធ្យបតីភាពអាយ៉ដាមម៉ៅធូនិនអភិបាលនៃគណៈអភិបាលខេត្តលោកជំទាវអែមប៉ុណ្ណាសមាជិការដ្ឋសភានិងជាសមាជិការប្រតិបត្តិថ្នាក់កណ្ដាលនិងលោកជំទាវហ៊ុនចន្ទធីម៉ៅធូនិនប្រធានកិត្តិយសសមាគមនារីកម្ពុជាដើម្បីសន្តិភាពនិងអភិវឌ្ឍសាខាខេត្តពោធិ៍សាត់លោកជំទាវហ៊ុនចន្ទធីបានថ្លែងឲ្យដឹងថារចនាសម្ព័ន្ធសមាជិកភាពបណ្ដាញសមាគមនារីកម្ពុជាដើម្បីសន្តិភាពនិងអភិវឌ្ឍនៃបណ្ដាមន្ទីរអង្គភាពជវិញខេត្តដែលបានប្រកាសទទួលស្គាល់រួចកន្លងមកគឺថ្នាក់ខេត្តមានមួយគណៈកម្មការបណ្ដាមន្ទីរអង្គភាព5អនុសាខានិង41បណ្ដាញថ្នាក់ស្រុកក្រុងមាន6អនុសាខានិង522បណ្ដាញមានសមាជិក3779នាក់នឹងថ្ងៃនេះបានធ្វើពិធីប្រកាសបញ្ចូលបន្ថែមចំនួន5អនុសាខានិងមានសមាជិកភាពចំនួន534នាក់អាយ៉ដាមម៉ៅធូនិនអភិបាលនៃគណៈអភិបាលខេត្តបានសម្ដែងនូវការកោតសរសើរចំពោះការខិតខំប្រឹងប្រែងរបស់សាខាសមាគមនារីដែលបានរៀបចំពង្រឹងនិងពង្រីករចនាសម្ព័ន្ធបណ្ដាញសមាគមនារីឲ្យកាន់តែមានភាពរឹងមាំនិងទូលំទូលាយដើម្បីរួមចំណែកក្នុងការលើកកម្ពស់ស្ថានភាពជីវភាពស្ត្រីជាពិសេសអំពីទូនីតិឋានៈចំណេះដឹងជំនាញក៏ដោយចូលរួមដោះស្រាយនៅក្តីកង្វល់បញ្ហានិងតម្រូវការរបស់ស្ត្រីនិងកុមារទូទាំងខេត្តកាន់តែមានភាពរឹងមាំនិងមានប្រសិទ្ធភាពឯកឧត្តមបានថ្លែងថាពិធីប្រកាសទទួលស្គាល់សមាជិកភាពនៃបណ្ដាញអង្គភាពជវិញខេត្តនេះពេលនេះគឺជាការរៀបចំរចនាសម្ព័ន្ធក្បាលម៉ាស៊ីនដឹកនាំឲ្យកាន់តែមានភាពរឹងមាំនិងត្រឹមត្រូវងាយស្រួលក្នុងការគ្រប់គ្រងដឹកនាំស្របទៅតាមលក្ខន្តិកៈរបស់សមាគមអាយ៉ដាមបានលើកឡើងទៀតថាសមាគមនារីកម្ពុជាដើម្បីសន្តិភាពនិងអភិវឌ្ឍគឺជាអង្គការមហាជនដែលបានបង្កើតឡើងតាំងពីថ្ងៃទី2ខែធ្នូឆ្នាំ1978ក្រោមទង់រណសិរ្សសាមគ្គីសង្គ្រោះជាតិកម្ពុជាក្នុងកាលៈទេសៈប្រទេសជួបវិបត្តិនៃសង្គ្រាមបង្កឡើងដោយរបបប្រល័យពូជសាសន៍រហូតមកដល់ពេលនេះសមាគមនារីបាននឹងកំពុងតែបំផុសបងប្អូននារីគ្រប់ស្រទាប់វណ្ណៈទាំងក្នុងនិងក្រៅប្រទេសរួមគ្នាជាកម្លាំងគាំទ្រនិងអនុវត្តគោលនយោបាយរបស់រាជរដ្ឋាភិបាលកម្ពុជាដោយប្រកាន់ខ្ជាប់នូវទស្សនៈអ្វីៗទាំងអស់ដើម្បីសុខុមាលភាពរបស់ស្ត្រីនិងកុមារអាយ៉ដាមបានសំណូមពរដល់បងប្អូននារីចូលរួមគ្រប់សកម្មភាពទាំងការងារចាត់តាំងគ្រប់គ្រងសតិអារម្មណ៍ត្រូវជៀសវាងដាច់ខាតនៅការចាញ់កលល្បិចឆោបោកឃោសនាអកុសលរបស់បុគ្គលមួយចំនួននិងត្រូវចេះគៀងគររួបរមសាមគ្គីជួយគ្នាទៅវិញទៅមកដោយមហាគ្រួសារតែមួយអាយ៉ដាមមានជំនឿជឿជាក់ថាការពង្រីកបណ្ដាញសមាគមនារីនាពេលនេះពិតជាមានអត្ថន័យជាប្រវត្តិសាស្ត្រហេតុនេះសូមឲ្យបងប្អូនជានារីយើងខិតខំប្រឹងប្រែងនិងទទួលខុសត្រូវទាំងថ្នាក់កិត្តិយសថ្នាក់អនុសាខានិងបណ្ដាញនៃមន្ទីរអង្គភាពពង្រឹងនិងពង្រីកសកម្មភាពរបស់ខ្លួនឲ្យកាន់តែទូលំទូលាយព្រមទាំងធ្វើការផ្សព្វផ្សាយបានយល់ដឹងអំពីលក្ខន្តិកៈសមាគមនារីត្រូវចេះគ្រប់គ្រងដឹកនាំស្វែងរកមូលនិធិសម្រាប់ទ្រទ្រង់សកម្មភាពអនុសាខានិងជួយទៅដល់ជនងាយរងគ្រោះដោយប្រការផ្សេងៗបានទាន់ពេលវេលានិងចំគោលដៅប្រកបដោយប្រសិទ្ធភាពខ្ពស់